របាយការណ៍សើទូតម្លៃទំនិញអ្នកប្រើប្រាស់របស់សហរដ្ឋអាមេរិកនឹងក្លាយជាព្រឹត្តិការណ៍សំខាន់សម្រាប់សប្តាហ៍នេះសូមស្វាគមន៍មកកាន់ព័ត៌មានហិរញ្ញវត្ថុរបស់ Epic Insight ការសង្ខេបព្រឹត្តិការណ៍ប្រចាំថ្ងៃទី9ដល់ថ្ងៃទី13ខែមិថុនាឆ្នាំ2025នៅក្នុងសប្តាហ៍នេះសម្រាប់ថ្ងៃច័ន្ទនិងថ្ងៃអង្គារពុំសូវមានរបាយការណ៍សំខាន់ណាគួរឲ្យចាប់អារម្មណ៍នោះទេប៉ុន្តែសម្រាប់ថ្ងៃពុធយើងនឹងទទួលបានអំពីរបាយការណ៍សន្ទស្សន៍តម្លៃទំនិញអ្នកប្រើប្រាស់របស់សហរដ្ឋអាមេរិកដែលត្រូវបានគេរំពឹងទុកថានឹងមានទិន្នន័យ0.2%ដូចទៅនឹងទិន្នន័យចាស់រួមផ្សំទាំងរបាយការណ៍សន្ទស្សន៍តម្លៃទំនិញអ្នកប្រើប្រាស់របស់សហរដ្ឋអាមេរិកដែលមិនរាប់បញ្ចូលអាហារនិងថាមពលដែលត្រូវបានគេរំពឹងទុកថានឹងមានការកើនឡើង0.3%បើធៀបទៅនឹងទិន្នន័យចាស់គឺ0.2%និងរបាយការណ៍អតិផរណារបស់សហរដ្ឋអាមេរិកដែលត្រូវបានគេរំពឹងទុកថានឹងមានការកើនឡើង2.5%បើធៀបទៅនឹងទិន្នន័យចាស់គឺ2.3%ប្រសិនបើអតិផរណារបស់សហរដ្ឋអាមេរិកមានការកើនឡើងនោះអាចនឹងធ្វើឲ្យប្រាក់ដុល្លារមានការធ្លាក់ចុះដោយសារតែការចំណាយកើនឡើងចំណុចនេះក៏អាចធ្វើឲ្យតម្លៃហាងឆេងនេះមានការកើនឡើងផងដែរសម្រាប់ថ្ងៃព្រហស្បតិ៍នេះយើងនឹងទទួលបានអំពីរបាយការណ៍ទិន្នផលក្នុងស្រុករបស់ចក្រភពអង់គ្លេសដែលត្រូវបានគេរំពឹងទុកថានឹងមានការធ្លាក់ចុះដល់ដក0.1%បើធៀបទៅនឹងទិន្នន័យចាស់គឺ0.2%រួមផ្សំទាំងរបាយការណ៍សន្ទស្សន៍តម្លៃអ្នកគ្រប់គ្រងការផលិតស្នូលរបស់សហរដ្ឋអាមេរិកដែលមិនរាប់បញ្ចូលអាហារនិងថាមពលដែលត្រូវបានគេរំពឹងទុកថានឹងមានការកើនឡើង0.3%បើធៀបទៅនឹងទិន្នន័យចាស់គឺដក0.4%រួមផ្សំទាំងរបាយការណ៍សន្ទស្សន៍តម្លៃអ្នកគ្រប់គ្រងការផលិតប្រចាំខែរបស់សហរដ្ឋអាមេរិកដែលត្រូវបានគេរំពឹងទុកថានឹងមានការកើនឡើង0.2%បើធៀបទៅនឹងទិន្នន័យចាស់គឺដក0.5%និងរបាយការណ៍ Jobless Claim របស់សហរដ្ឋអាមេរិកដែលត្រូវបានគេរំពឹងទុកថានឹងមានការថមថយមកត្រឹម241,000នាក់បើធៀបទៅនឹងទិន្នន័យចាស់គឺ247,000នាក់សម្រាប់ថ្ងៃសុក្រនេះយើងនឹងទទួលបានអំពីរបាយការណ៍ទស្សនៈរបស់ប្រជាជនសហរដ្ឋអាមេរិកដែលត្រូវបានគេរំពឹងទុកថានឹងមានការកើនឡើង52.5បើធៀបទៅនឹងទិន្នន័យចាស់គឺ52.2និងចុងក្រោយគឺរបាយការណ៍ការរំពឹងទុកនៃអតិផរណារបស់សហរដ្ឋអាមេរិកដែលចេញផ្សាយដោយសាកលវិទ្យាល័យ Michigan ដែលរបាយការណ៍ចាស់កាលពីខែមុនគឺ6.6%សូមអរគុណសម្រាប់ការតាមដានព័ត៌មានហិរញ្ញវត្ថុរបស់ FX Insights។